បងប្អូនទាំងអស់គ្នាខ្ញុំសូមជម្រាបសួរពីទីក្រុង San Diego California ថ្ងៃនេះខ្ញុំមកថតនៅសាគេសារៈមន្ទីរកប៉ាល់ចម្បាំងហៅថា US Midway បាទហើយសូមជើញទស្សនាបាទណានេះនៅទីក្រុង San Diego California បាទហើយបងសូមជួយបងប្អូនបានជួយមកលេងនៅ Long Beach ឬក៏ San Diego សូម complete បាទណាមកស្គាល់បាទសូមអរគុណហើយនឹងសូមជួយទស្សនាបាទសុខសบายអរគុណបាទនេះនៅក្នុងកប៉ាល់ចម្បាំងជាន់ទី2ជាន់ទីក្រោមជាន់ក្រោមគេដេកហើយនឹងធ្វើម្ហូបជាន់លើចំណតកប៉ាល់អានេះគេហៅ US Midway Museum ខ្មែរហៅគេហៅសម្រាប់មន្ទីរពួកនេះពួកជំនាន់ចាស់អានេះទាំងហាលកប៉ាល់នឹងហាលវាហ្នឹងឯងអានឹងគេកាត់ដើម្បីឲ្យយើងមើលនៅសល់ពវៀនបតាំងអានេះមើលតែអីឲ្យគេអង្គុយឆក់ខ្សែភ្លើងចឹងអានេះមានអត់សននេះគេចុចទៅផ្ទុះឡើងខ្លាញ់ទ្វារបើកចេញចូលជាងកែទៅកណ្ដាលសមុទ្រទៅកន្លែងនេះគេចេញមកញ៉ាំបាយញ៉ាំអីSan Diego, California. Fine. USA. ស្រាប់បងប្អូនអញ្ជើញមកពីស្រុកខ្មែរមកពីអីណាអញ្ជើញមក San Diego ឬក៏ Long Beach. សូមអញ្ជើញមកលេងមក. បាទ សំបុត្រម្នាក់ $34 ម្នាក់នេះជាគំរូកប៉ាល់ហ្នឹងណាគេធ្វើឲ្យមើលនេះកប៉ាល់នេះចាប់ផ្ដើមធ្វើថ្ងៃទី9ខែ1ឆ្នាំ1945នេះនេះឡើងមកជាន់ទី1ចំណតឡើងចុះ
be painted in black for you. Each wire is actually can easily lift up these springs that hold the wires up off the deck 4 or 5 inches so that the tail can slide underneath. Now, just step on the land on aircraft carrier. Commercial pilot or recreational pilot, Air Force pilot, Navy pilot, landing technique, the same touchdown technique. นี่บอมบอลจองเคยแต่กระเป๋าห้องนั่งเงี้ยนะกี่ทัวร์ยังน่าอย่างน้านะในมือใส่เพลิงมือวินตังเข้ามาเนี่ยแล้วก็บอมบอลชี้ใส่เพลิงนี่นะมีจีนเที่ยวแล้วก็มาปนิดมือกรอบปารมาโนมาจองเทอมกรอบปีวะนะจองเทอมกรอบปีเนี่ยปนังยมดังก็โยตะตะเละในนาเด้ปนังมามือกับรูซันมือพลองไงมือพลองซันเนี่ยอินทรูเดอร์Yeah, yo ca một cái bánh mâm đặt tới mình. Ha ha. Hả? Mẹ yo tới tới cho cái lại crop á. Tới mới cầm ru thon mùi. Yeah. Rồi em thấy cái nó có nó à thôm thôm nó bỏ. Cười đấy, cho nó cái nó. Nó. ทอมจับจับมาอาควายตักนะครับวิจัยเชียงนั่นเองเรียกเนี่ยลาดาเนี่ยThank you.
ាទាំងហើយប៉ុណ្ណឹងវាយកយកមកទាំងបកកអានេះចុះមកត្រង់ចុះត្រង់បានឡើងត្រង់បានណូយ៉េអើឡើងឡើងយ៉េអូអានេះគាត់ប្រជែងម្ដងម្ដងសាំងចេញមកចាក់ចាក់ប្រើនឹងសុខម៉ែបានអានេះដូចព្រោះសាំងចេញមកហ្មងណាបងកំឡុងវាដល់កថ្ងៃយ៉ាងទៅយាយថ្ងៃអេកុំបានតាក់ខ្សែកាតតយ៉ាទីក្រុង San Diego It's okay. Oh, okay. Yeah. Thank you. នៅខាងមុខខ្ញុំហ្នឹងកោះខាងនោះកោះហើយខាងនោះចតអាធំធំព្រោះថានៅខាងទឹកវាជ្រៅធំនោះដែលបានឃើញនៅខាងមុខហ្នឹងកន្លែងមិចវាឡើងបាទនៅខាងមុខហ្នឹងមិចឡើងហើយថានៅលើថាខ្ញុំកំពុងដើរនេះកុំភ្លេចទេមិនមែនបាទមិនមែននៅលើដីណានេះនៅលើកប៉ាល់ចម្បាំងបាទឈ្មោះថា US Midway បាទ USS Midway បាទបានបង្កើតមកតាំងពីមើលថ្ងៃទី9ខែ1ឆ្នាំ1945បាទហើយចូលនិវត្តនៅឆ្នាំ1992ចូលនិវត្ត42មានខែ5ខែ5ជាក្រុមមួយជប៉ុនចាំតែទី42បាទ42ហើយបើស្នាជាថាបងប្អូនថាចង់ទិញមួយពីរអីតាំងផ្ទះហ្នឹងណាបាទសូមមកសួរគេផ្ទាល់របស់នេះដល់មួយនេះអញ្ចឹងលោកមិនទាន់ដាច់ទេនេះបាទយកទៅតាំងនៅក្រោយផ្ទះតាំងអីណាបាទនេះនេះអមតថ្លៃមកណាហើយអាមួយនោះក៏គេលក់ដែរបាទលក់ដែរបាទបាទត្រូវថ្លៃគីឡូបាទត្រូវថ្លៃគីឡូអត់នេះមីសូលបាទមីសូលនេះបញ្ជាស្ដាំស្ដាំឆ្វេងឆ្វេងមកមានរីម៉ូតគេនេះមើលដល់កោថាចောက်មកមកក្រពីអីទៅភ្ជួរនឹងក្រួយផ្ទះគាត់គីឡូដែរបាទនេះយកអានេះមកយកទៅសម្បត្តិប្រពន្ធមើលកុំឲ្យកាចពេកបាទនេះហើយថាបងប្អូនមានលុយច្រើនអីណាចង់ទិញមួយដឹកពុនដល់លេងអីនេះកុំភ្លេចបាទកុំភ្លេចហើយបើស្នៃគេណាគេចង់ធ្វើបាបធ្វើអីនេះមានមកក្របនៅខាងក្រោមនេះនេះដាក់អកូតមកបាទនេះបាទសុំតាខាន់តែពេលទោះបានណានិយាយលេងបាទនិយាយលេងនេះអ្នកបញ្ជាកប៉ាល់ឡើងបាទសំខាន់ណាស់បាទមួយនេះអាត្រីឆ្លាមបាទណាអាត្រីឆ្លាមមេជាងខ្ញុំក៏ទិញបាត់ហើយឥឡូវគេទៅយកមកក៏លៀងក៏យកទៅដាក់នៅក្រោយផ្ទះគាត់បាទបាទមានតែឈ្មោះឆ្លាមអ្ហ៎ណា
ហើយម្ចាស់គាត់ថាទិញនេះនេះនេះគេកំពុងលៀងឲ្យកំពុងលៀងបាទសូមអរគុណច្រើនបាទឥឡូវនេះគេថាកំពុងតែជួសជុលបាទបាញ់ឆ្នាំថ្មីបាទបាញ់ឆ្នាំថ្មីនេះឡើយបញ្ជាចាំមងឯងតើបាទដូចបានឃើញអញ្ចឹងនៅជ្រងក្រងនោះមិនទាន់ត្រូវថ្លៃណាបាទណានៅចាំបងប្អូនមកទិញបាទនេះបាទយើទៅជួសជុលទៅយើងអាចប្រើបាននៅថ្មីតើបងប្អូននៅថ្មីតើអាចដាក់ application កក់បានយកមួយណាក៏បានដែរខ្ញុំមកមួយថ្ងៃខ្ញុំពេញចិត្តអាមួយនេះតែញ៉ៃនេះមួយយកទៅស្លុតប្រពន្ធនេះពងតថ្លៃបាទពងតថ្លៃមានអាប៉ារ៉ាម៉ាណូនៅក្រៅមួយអាស្រួយពីរសងខាងThe last piece of equipment in the aircraft cockpit is an attitude indicator, this thing right here. Now, I already mentioned that nose attitude never changes. If you fly the same type of aircraft... Boy, this is a gang band, boy, yeah. But that is so some lane, some lane make chow mao.ជាបច្ចេកទេស